សូមជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នា នេះជាការសនំពររបស់បងប្រុសឈ្មោះវ៉ាន់ថាដែលបងបានខមមិននៅក្នុងក្រុមវីដេអូ YouTube របស់ខ្ញុំ អញ្ចឹងបងប្អូនដែលបានចូលទស្សនាវីដេអូនេះហើយសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងម្នាក់មួយផងហើយបងប្អូនក៏អាចខមមិនជាឈ្មោះឬក៏ពាក្យខ្លីៗមកខាងក្រោមវីដេអូនេះមកខ្ញុំនឹងឆ្លាក់ជូនបងប្អូនទាំងអស់គ្នាដែលក្តីរីករាយប្រសិនបើខ្ញុំមានពេលទំនេរហើយបងប្អូនដែលខមមិនមកហើយមិនទាន់បានខ្ញុំឆ្លាក់ឲ្យសូមមេត្តារង់ចាំដោយក្តីអត់ធ្មត់ហើយឆ្លៀតពេលនេះសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អរកស៊ីមានបានជៀសផុតពីជំងឺចង្រៃផ្សេងៗនេះសូមបងប្អូនទាំងអស់គ្នាមេត្តាអនាម័យនិងពមាសឲ្យបានគ្រប់គ្រប់គ្នាជៀសវាងឆ្លងជំងឺរាតត្បាត COVID-19 បាទសូមអរគុណThank you.